ជម្រាបសួរចាខ្ញុំធ្វើឲ្យត្រូវកណ្ដងភ្លេងកន្លែងរបស់ស្គាល់ជីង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 ឈីអាដល់គាត់ត្រូវគេអត់ត្រូវដែរចិត្តត្រូវហើយចិត្តត្រូវហើយអូខេមនិចមើលសុំហ្វេនកញ្ញាឈិនមនិចសុំហូមើលអរគុណអរគុណចាសុខសប្បាយមនិចចាបងសុខសប្បាយអូបែកញើសច្រើនណាស់អូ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 បងអូនចាំចាំជួយជួយមើលណាតិចទៀតអ្នកច្រៀងប្រុសចេញមកច្រៀងបាយញើសជាមួយគាត់ជូតឲ្យអត់អេលេខកបាពួកអូយជួយជែកណាលោកជីវលអត់ទៅលូលូលូមកមកមកអត់ជួយណាលេខថាកំាប់មកមកញ៉ាំជូតឲ្យកំាប់មកមកមកកំាប់មកមកអូនណៃអោនទៅមកជូតឲ្យអូអូមកអូយអេជួយជែកមកថ្ងៃហ្នឹងបងជឿជ្រាមហ៎ជុលអីតើម្ដងណាអូតើឡើយជុលណាតិចតិចទឹកបរិសុទ្ធកម្ពុជាបាទមកផ្លិចមូលឲ្យមូលហើយញ៉ាំអញ្ចឹងតើបងប្អូនបានទិញនៅថ្ងៃនេះគ្រប់ផលិតផលទាំងអស់ណាមានតម្លៃពិសេសឲ្យបានស្លឹកឆ្នោតសងសំណាងយកម៉ូតូមកគ្រឿងត្រឡប់ទៅផ្ទះវិញងាយងាយបាទហើយថ្ងៃនេះមិនដែរបានជួបបងប្អូននៅខេត្តកំពង់ចាមមិនទេអារម្មណ៍ខ្ញុំមានអារម្មណ៍ថារំភើបនិងសប្បាយរីករាយខ្លាំងមែនទែនទោះបីជានេះខ្ញុំធ្លាប់មកច្រើនដងក៏ដោយប៉ុន្តែបងប្អូនអ្នកកំពុងចាំនៅតែស្វាគមន៍ជានិច្ចចា៎អរគុណមែនទែននៅសំឡេងដែរដែរក៏ដូចជាស្នាមញញឹមហើយការគាំទ្រមួយនេះគឺនេះខ្ញុំពិតជាអរគុណខ្លាំងណាស់ចា៎បាទផ្ដោតស្នាមដែរជូនដល់កញ្ញាឆិនមនិចមួយអរគុណខ្យល់ត្រជាក់ត្រជាក់ចឹងល្អណាស់បាទបក់មកបើសិនជាបងប្អូនស្រីស្លៀកសពុតវិញគឺល្អបំផុតតែម្ដងបាទដើម្បីអលហើយដែរណាអូខេតែសម្រាប់សិនណាមនិកាណែសៃចាញ់និយាយនេះបងនេះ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 បងតែកស្ដាប់ដៃយកអត់ចេះនិយាយតែក្នុងចិត្តចាហ្នឹងហើយត្រូវការតិចដែរចាអរគុណបាទដូច្នេះសម្រាប់កម្មវិធី Cambodia Beer Rock Nation នាំមកជួបលោកអ្នក